បទ8គឺជាកំណាព្យមួយប្រភេទដែលឃ្លានីមួយមួយសុទ្ធតែមាន8ព្យាង្គបាទតើចិត្តនឹងថាបទ8នេះតែយ៉ាងម៉េចហើយមានរបស់កើតយ៉ាងណានោះតោះតាមដានអ្នកគ្នាបាទរីស្វាគមន៍មកកាន់ YouTube Channel ខ្មែរ Learning ដែលផលិតដោយខ្ញុំបាទរូបវិសនាជាគ្រូបង្រៀនសរសាខ្មែរនៅវិទ្យាល័យហ៊ុនសែនប្រសាទបាគងខេត្តសៀមរាបនៅក្នុង Channel នេះដែរគឺមានវីដេអូទាក់ទងជាមួយនឹងវេយ្យាករណ៍ខ្មែរសរសិលកំណាព្យតែងសក្តីព្រមទាំងពយោគពាក្យផងដែរដើម្បីផ្ដល់ជាការលើកទឹកចិត្តក៏ដូចជាទទួលបាននៅវីដេអូថ្មីថ្មីបន្តទៀតនោះបងប្អូនសាស្ត្រសិស្សអាចចុច Subscribe អ្នកមួយទៅនិងចុចសញ្ញាកណ្ដឹងបាទសម្រាប់ព័ត៌មានបន្ថែមអញ្ញាណងតាខ្ញុំបាទរូវិស្នា012 334 783 09 26 613 09 909 616 ឬក៏លេខ Telegram របស់ខ្ញុំបាទ012 334 783បាទតោះតាមដានអ្នកគ្នារបៀបនៃការតែងកំណាបបពាក8ចឹងយើងគូគំរូតាងគឺមានរបៀបទី1បាទរបៀបទី1ចឹងឈៀងទី8បាទឈៀងទី8នៃឃ្លាទី1ជួយនឹងឈៀងទី3នៃឃ្លាទី2បាទឈៀងទី8នៃឃ្លាទី2មកជួយនឹងឈៀងទី8នៃឃ្លាទី3ហើយមកជួយនឹងឈៀងទី3នៃឃ្លាទី4បាទចឹងរបៀបទី1យើងជួយនឹងឈៀងទី3ទាំងអស់តើយើងមើលវគ្គបន្ទាប់ឈៀងទី8នៃឃ្លាទី1ជួយនឹងឈៀងទី3នៃឃ្លាទី2ចឹងឆ្លងវគ្គណា complete ឆ្លងវគ្គគឺឈៀងទី8នៃឃ្លាទី4ណាបាទវគ្គខាងលើឬវគ្គទី1ជួយនឹងឈៀងទី8នៃឃ្លាទី2នៃវគ្គទី2ហើយមកជួននឹងឈៀងទី8នៃឃ្លាទី3ហើយមកជួននឹងឈៀងទី3នៃឃ្លាទី4បាទចឹងមួយណាមួយយ៉ាអត់តាន់អញ្ចឹងបើយើងវាទី1គឺជួននឹងឈៀងទី3ទាំងអស់យើងមើលខាងស្ដាំឃើញទី3ទាំងអស់បាទតោះជិះមើលទីហោបន្ថែមប្រសាកម្ពូល5ខ្ពស់ត្រដែតអញ្ចឹងដែតនៅឈៀងទី8នៃឃ្លាទី1ល្អហូហេតលើលុបភពលោកាអញ្ចឹងហេតនៅឈៀងទី3នៃឃ្លាទី2អង្គុយគំនូតាងឲ្យស្រេចបាទការនៅឈៀងទី8នៃឃ្លាទី2គ្មានជនជាតិណាមួយក្នុងទីបាបាទយើងជួននឹងបាឈៀងទី8នៃឃ្លាទី3ស្ថាបនាឲ្យបានដូចអង្គរអញ្ចឹងណានៅឈៀងទី3នៃឃ្លាទី4បាទជួនក្នុងវគ្គណាបាទយើងចោះយើងមើលវគ្គបន្ទាប់ទៀតយើងជាខ្មែរគ្រប់រូបមានអំណួតបាទអំណួតឈៀងទី8នៃឃ្លាទី1យើងស្ទួយអួតបង្ហាញមិនពុតផលបាទអញ្ចឹងជួននឹងអួតឈៀងទី3នៃឃ្លាទីទី2ហើយឆ្លងវគ្គ complete ណាកបាទនៅមើលស្ថាបនាបាទដូចអង្គរអញ្ចឹងកឈៀងទី8នៃឃ្លាទី4វគ្គទី1ជួននឹងផលឈៀងទី8នៃឃ្លាទី2ក្នុងវគ្គទី2ឬវគ្គបន្ទាប់បាទដល់ជំនឿនានាគ្រប់នគរអញ្ចឹងជួននឹងកឈៀងទី8នៃឃ្លាទី3ឬលបីខ្ទាស់ពីពេញទាំងទ្វីបបាទអញ្ចឹងជួននឹងឈៀងទី3បាទបន្តទៀតមកឈៀងទី3នៃឃ្លាទី4បាទនេះជួនចឹងដេសាណាដេសាការជួនក្នុងវគ្គនឹងជួនឆ្លងវគ្គណាទោះបីយើងតែប្រណាមវគ្គក៏ដោយបើយើងមានវគ្គទី2ឡើងទៅត្រូវមានឆ្លងវគ្គឯងតែ complete ដេសាក្នុងវគ្គឯងគេផងណាតាមក្បួនច្បាប់កំណាព្យតោះយើងមើលរបៀបទី2បាទរបៀបទី2ងាយស្រួលទេមិនពិបាកទេណាបាទរបៀបទី2នេះវាខុសវិញតិចតួចគឺមានរបៀបទី1យើងជួននឹងឈៀងទី3ទី3សតបើជារបៀបទី2នេះគឺឈៀងទី5ទី5សតតែម្ដងបាទអញ្ចឹងខ្ញុំបញ្យល់ឈៀងទី8នៃឃ្លាទី1ជួយនឹងឈៀងទី5នៃឃ្លាទី2បាទឈៀងទី8នៃឃ្លាទី2ជួយនឹងឈៀងទី8នៃឃ្លាទី3ហើយមកជួយនឹងឈៀងទី5នៃឃ្លាទី4បាទយេដូចគ្នាទេអត់ប្រហែលទេណាហើយគឺភ្លេចឆ្លងវគ្គដូចគ្នាគឺឈៀងទី8នេះនៃឃ្លាទី4ក្នុងវគ្គទី1ជួយនឹងឈៀងទី8នៃឃ្លាទី2នៃវគ្គទី2បាទចឹងក្នុងវគ្គដូចគ្នាណាដដែលទេអត់មានលឺហ្នឹងទេឃើញទេគឺរបៀបតែងវាដូចគ្នាវាដូចគ្នាត្រង់ថាវាមានក្នុងវគ្គឆ្លងវគ្គអញ្ចឹងខ្ញុំកុំភ្លេចណាវគ្គបន្តបន្តមកគឺត្រូវមានឆ្លងវគ្គរហូតបាទរក្សាក្នុងវគ្គឲ្យឆ្លងវគ្គទៀតណាបានវាត្រូវតាមកិច្ចកងកំណាតោះមើលឧទាហរណ៍ទាំងអស់គ្នាមកដោយសក្តីគិតមានអាល័យបាទឡាយភៀងទី8នៃឃ្លាទី1ដែលអាឡោះនឹកថ្លៃសោកសែនសអញ្ចឹងថ្លៃភៀងទីបាទឡាយជួននឹងថ្លៃទៅថ្លៃជួននឹងថ្លៃជាភៀងទី5នៃឃ្លាទី2បាទគូសញ្ញូតាងហោសល់ហោសល់ជាងទី8នៃឃ្លាទី2ហើយសែនណែនទ្រង់ខ្ញុំទ្រាំទុកទល់បាទអញ្ចឹងសល់ជួននឹងទល់ជាងទី3ជាងទី8នៃឃ្លាទី3ទ្រាំទុកទៀតដែលខ្ចោចាត់ពីការអញ្ចឹងខ្ចោជាងទី
5 នៃឃ្លាទី4ពីកើតមករៀនមិនដែលទុកដូចនឹងបាទទុកដូចនេះសំនឹងទ្រូងព្រះខ្ចាយអូខេអញ្ចឹងចំណឹងគឺសួននឹងនេះឃ្លាមកគឺទី5ហ្នឹងឯងបាទនឹងទី5ទ្រូងព្រះខ្ចាយខ្ចាយជួយនឹងកាយបាទកាយជាងទី8នៃឃ្លាទី4នឹងវគ្គទី1ជួយនឹងជាងទី8នៃឃ្លាទី2នឹងវគ្គទី2បាទហើយមកជួយនឹងកាយនេះទ្រូងបែកចិត្តបាត់ជន់ចេញពីកាយជាងទី8នៃឃ្លាទី3បាទហើយមកជួយនឹងសាយទុកក្រំផ្សាររពុំរសាយសានទុក្ខាអញ្ចឹងខ្សែភាគទី5នៃឃ្លាទី4បាទឃើញទេឃើញដូចគ្នាទេបាទអញ្ចឹងវាទី2បើយើងជួយនឹងភាគទី5ទី5សតទៅណាបាទឥឡូវយើងសង្ខេបកំណត់តាងក៏ដូចជាកំណត់ជួនឡើងវិញណាបាទរបស់កាបអញ្ចឹងក្នុងវិវៈមាន4ឃ្លាហើយឃ្លានីមួយៗមាន8ភាគទាំងអស់របៀបជួនដាក់ទី1យើងយល់គឺជួនទី3ទាំងអស់អញ្ចឹងវាថាក្នុងវគ្គជាងទី8នៃឃ្លាទី1ជួយនឹងជាងទី3នៃឃ្លាទី2ហើយជាងទី8នៃឃ្លាទី2មកជួយនឹងជាងទី8នៃឃ្លាទី3ហើយជាងទី8នៃឃ្លាទី3ជួយនឹងជាងទី3នៃឃ្លាទី4បាទហ្នឹងទី1គឺជួយនឹងជាងទី3ទី3ហ្នឹងទៅនឹងឆ្លងវគ្គខែខ្លីបាទឆ្លងវគ្គខែខ្លីជាងទី8នៃឃ្លាទី4ក្នុងវគ្គទី1ជួយនឹងជាងទី8នៃឃ្លាទី2ក្នុងវគ្គទី2ឬក៏វគ្គបន្ទាប់បាទអញ្ចឹងបើសិនជាបងប្អូនដូចជាសិក្សាឡើងនឹងអត់តាន់ទេអាចត្រឡប់ទៅក្រោយឬក៏យើងសារទៅក្រោយទៀតដើម្បីមើលអាកន្លោះតាមឡើងវិញហ្នឹងណាតាអូខេឥឡូវយើងមើលឆ្នាំជួនរបៀបទី2ម្ដងតាទី2យើងជួននឹងជាងទី5សតក្នុងវគ្គណាជាងទី8នៃឃ្លាទី1ជួននឹងជាងទី5នៃឃ្លាទី2ហើយជាងទី8នៃឃ្លាទី2ជួននឹងជាងទី8នៃឃ្លាទី3ហើយជាងទី8នៃឃ្លាទី3មកជួននឹងជាងទី5នៃឃ្លាទី4បាទនៅក្នុងវគ្គណាយើងជាងទី2គឺជួននឹងទី5 5សតហើយឆ្លងវគ្គនេះឆ្លងវគ្គដូចគ្នាទេគឺព្យាយាមទី8នៃឃ្លាទី4ក្នុងវគ្គទី1ជួយនឹងព្យាយាមទី8នៃឃ្លាទី2ក្នុងវគ្គទី2ឬក៏វគ្គបន្ទាប់បាទចឹងឆ្លងវគ្គដែរទេតែសំខាន់វគ្គទី2នេះគឺជួយនឹងព្យាយាមទី5ហ្នឹងមើលឡើងវិញណាអាចវិលទៅខ្លួនទីទៅអូខេចឹងចង្វាក់ទម្លាក់សំឡេងលើព្យាយាមទី3និងទី5នៃឃ្លានីមួយៗបាទហើយបច្ចុប្បន្នវិញបទនេះស្រួលទេគឺយើងប្រើពេលណាក៏បានដែរគឺបានគ្រប់បរិយាកាសទាំងអស់បាទអញ្ចឹងដូចបទពី7ហ្នឹងវាថាបានគ្រប់ពេលវេលាទាំងអស់អញ្ចឹងបទ8ក៏ដូចគ្នាដែរគឺប្រើបានគ្រប់បរិយាកាសទាំងអស់បាទឥឡូវខ្ញុំលំអិតបន្ថែមពីរបៀបមួយចំនួនទៀតដែលខ្ញុំនឹងថែមក្រោយណាគឺរបៀបនៃការប្រើប្រាស់បទតែបទពី8ហ្នឹងយើងអាចមានរបៀបពីរទៀតដែលខ្ញុំបង្ហាញខែបចុងក្រោយបាទគឺមានរបៀបទី3ដែលយើងឃើញណាអញ្ចឹងវាអាចឆ្លាស់គ្នាវាអាចត្រង់ថាព្យាងទី8នៃឃ្លាទី1អាចជួននឹងជាងទី3នៃឃ្លាទី2ហ្នឹងដែរជួនមិនថាវាដូរឆ្លាស់គ្នាអាចថាតមកវាអញឆ្លងវាអានេះវាដូចគ្នាទេជាងវាអាចឆ្លាស់នៅជាងទី5យកហ្នឹងនិយាយថាគេងឹតវែនតាមើលឃើញច្បាស់ទុយស្រឡះឯងងឹតងឹតសូនសងពាក់វែនតាហើយងឹតងឹតចិត្តស្លងភាពងឹតមាននៅក្នុងងឹតទៅក្រៃជាងមើលឃើញច្បាស់ជាងទី8នៃឃ្លាទី1ជួននឹងលះជាងទី3នៃឃ្លាទី2សងណានជួនសងជាងទី8នៃឃ្លាទី2ជួនជាងទី8នៃឃ្លាទី3បាទហើយមកជួនឆ្លងដល់ជាងទី5នៃឃ្លាទី4ទៀតទេវា3ឯងវាមានជួនជាងទី3ជួនជាងទី5យ៉ាងឆ្លាស់យ៉ាងណាវិជាបាទអញ្ចឹងវិជាជួនជាជួននីបាទងឹតនេះចំទួងឹតអវិជាវេទនាមិនភ្លឺងឹតទាំងថ្ងៃបាទជាងគេជាងទី3ហើយថ្ងៃឆ្លងវាក្រៃណាបាទឆ្លងវានៅឆ្លងចាມັນងឹតមិនចេះអសល់ងឹតចង្រៃបាទរៃរូបឧបបាទប្រិផ្សៃកើតព្រោះងឹតបាទជាងវាថាឃើញហ៎ជាងវាថាឆ្លាស់គ្នាឃ្លាទី2គឺត្រូវជាងជួននឹងជាងទី3បាទអបិយាចូល4គឺនៅត្រង់ជាងទី5វិញឃើញទេជាងឃ្លាទី4ណាយ៉ាងនេះវាឆ្លាស់នេះអញ្ចឹងណាតែមានរបៀបមួយទៀតដែលយើងអាចនឹងវែងដែរតែក៏មិនវែងអីអាចមើលបន្ថែមមួយមួយទៅបើសិនមិនយល់អាចសួរខ្ញុំបានបាទអាចខមមិនបានពាក្យទី4អនុញ្ញាតតថ្មលោកកសាងមើលថាថាងយ៉ាងរស់ស្ទុះប្រែប្រាយឥឡូវមកធ្លាយធ្លាក់បាក់ចាក់ចាយស្ដាយអើយស្ដាយមិនគួរមកពីការមានអ្នកប្រៃចង្រៃឥតកំណត់ទៅសំលៀងកំបិត
rừng pro hà, oi kong koi kat bong a sa, mans dai ka, snap dai, boran so. Chang y mua sang, chiang ti bong bay nikli ti mui chuang tang, chiang ti bay nikli ti, ti pi ba, sprite chai, chiang ti bong bay nikli ti pi, chuang chiang ti bong bay nikli ti bay, sdai is dai ba, chiang ti bay, nay, kli ti bun. Chang kut ba, mean net brief say, chung right at gum chung nut, chiang ti bong bay nikli ti mui, chuang but chiang ti bong bay nikli ti pi. Asum tok chiang ti pram nikli ti pi. Chúng mình khai cái vị chun đong thì bay đong thì buôn đong thì bay đong thì buôn về ăn ăn tiếng to đây này ăn tiếng to đây bị thì buôn ăn tiếng to đây mà đong bay đong buôn buôn về nhảy nhảy đấy. Tại nhưng mưa tham mưa này hiện xuống chính phở mùi nhân từ bị dân lại thập bốn á dân cô ta prà là bị chun bị thì mùi thì pi thôi mọi người bà đấy đó nè. Ở đây còn là dân ở phải chỗ thà nên buôn có chả nè được còn thà mà đong chuyên thì bay đong chuyên thì pram những dân về nhá. Ở dưới ai đến thức bán gọi là ở đài nhé. Mà xong vẹn đi khả nè. Mà chẳng mặc chuồn chuyên thị bày thế về về vị trả lại nữa nè. Là ngày chẳng công bỏ đó mấy mùi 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 nè. Nên vì ổ dùng biểu mùi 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 nè. Mà chẳng sử dụng cả ổ đến phần tuyệt ổ đến khi chọc bằng nắng. Hãy sử dụng bằng mình bằng thèm nè. Công phích cho subscribe hóa nằm bây giờ tụ bán nữ video bằng tập tiết bà. Số mô cùng chẳng là tạm đàn bà chẳng dịp lý chụp khi nữ ở các khảo tiết.